จูปีปองเมียนปอกกาถาปองนั้นคือแปรงอ้อยมนุกกรุบอัตมาแต่ปุบนึ่งบันดิตไปฟังนึ่งเศร้ามองมาปองคือแพร่แต่พุทธนะปู่พุทธเลยมาใบจังสมสู่ปูนไตอ้อยบุญปิงไก่ปรับขยมพองประพุทธในบ้านสำได้พองตาอ้อยปองฟอนต้องออกคณีมนุษย์มณีต้องออกแซดแต่บันดิตแน่แจ้ខ្ញុំអាងលើកំពីមង្គលសូត្រត្រង់វគ្គដំបូងថាអាសេវនាចក្រពលាណង្គបណិតាណញ្ញចក្រសេវនានេះជាពាក្យអង្គតថាខ្ញុំឯនេះបានយល់យងយកមករៀបរាប់បាយពាក្យសម្ដីវិជិនស្រីមិនឲ្យខូចខងជាមង្គលលើកដំបូងថាឲ្យសែតគប់រអ្នកចេះដឹងនឹងមានបញ្ញាអេបតហើយឈៀងហើយព្រះមិនមែនស្អប់អ្នកពៀលអ្នកណាចាក់ដោតរលរៀលក៏ព្រះស្រឡាញ់ព្រះមិនស្អប់បានសេចក្តីថាលោកស្មើមកចប់បរិបូរដោយធរអបមញ្ញាអបមញ្ញាធរបើនិយាយសនុកស្ដាប់ថាមេត្តាមិនទរើសមុខឯណាអ្នកមុខអ្នកកាណខូចអ្នកជាព្រះលោកចង់ឲ្យពៀលក៏បានសុខបណ្ឌិតក៏បានសុខជៀសពីលងទុករៀងរៀងខ្លួនតែលោកពូលអញ្ចឹងនេះទួនទួននេះខ្ញុំសំអាងភាសាបាលីបណ្ឌិតគេអ្នកចេះអ្នកដឹងអ្នកប្រាជ្ញនៅក្នុងពិភពលោកីដឹងខុសដឹងត្រូវដឹងអ្វីអ្វីបណ្ឌិតមួយម៉ាត់នឹងនិទានស្ដីប្រែថាជន់តែញ៉ាំងជន់ទាំងឡាយឲ្យចេះឲ្យដឹងឲ្យបរិបូរឲ្យមានគុណធម៌ឲ្យមានសម្បត្តិល្អជាអ្នកតែដឹងខុសដឹងត្រូវដឹងខ្មៅដឹងសនឹងឲ្យគេហៅថាបណ្ឌិតឯអ្នកចេះអ្នកចេះអ្វីអ្វីបានសេចក្តីសេចក្តីអ្នកដឹងអ្នកស្រាវជ្រាវណែតំណឹងឯតើឲ្យព្រះលោកឲ្យខ្សែគប់ហ្នឹងតើបានអ្វីបានប្រយោជន៍យើងលែងល្ងិតតើឲ្យលែងរាវយើងមានពលឺគ្រប់គ្នាទាំងប្រុសស្រីឧបមាថាអ្នកពៀលក៏អញ្ចឹងដែរបើចេះខ្សែគប់បណ្ឌិតក្នុងលោកីហើយដឹងកំហុសខ្លួនថាពៀលពុំគប្បីអ្នកប្រាជ្ញលោកស្ដីថាទៅជាបណ្ឌិតហើយហើយយកបព្រះលោកបខំឲ្យសែតគប់ទៅនឹងមនុស្សពាលតើយើងបានអីនឹងរកផ្លូវត្រូវបានព្រោះបណ្ឌិតនឹងគេចេះព្រៀនបដៅគេចេះមានពាក្យទន់ផ្អែមមិនមែនសាមញ្ញឲ្យមនុស្សស្ដាប់បាននីលោកីដូច្នេះពៀលក៏រួចខ្លួនបណ្ឌិតក៏រួចខ្លួនឲ្យតែមនុស្សមនីទាំងឡាយដឹងសម្ដីងំគ្នាសែតគប់បណ្ឌិតក៏វៃវាចាស់ចំហាយចរិតចរិយស័យរឿងអីជន់ពៀលមិនមែនធ្វើពៀលបានព្រោះជន់នោះគេស្ដាប់បណ្ឌិតជាក់គេភ្ញាក់ខ្លួនគេគេលែងប្រព្រឹត្តអកុសលនៅទៅចេះទៅវិញរឿងហ្នឹងហើយដូច្នេះព្រះលោកដឹងលោកយល់ជាងយើងខ្លាំងណាស់ញាតិសន្តាន
ถ้าบ่ซั่นน่ะจะផ្ដាំឲ្យខ្សែគប់បណ្ឌិតគ្រប់គ្នាទៅមុខជាពេលនឹងធ្វើពេលមិនបានគ្នាទៅជាល្អវិញមិនខានអញ្ចឹងហើយបានជាអង្គប្រជិនស្រីលោកផ្ដែលោកផ្ដាំចំណាំគេអ្នកចេះដឹងយ៉ែគប់ប្រាជ្ញឲ្យខំប្រឹងព្រះប្រឹងនឹងគឺប្រឹងអីបណ្ឌិតគេអប់រំគេទូនមានព្រៀនបដៅអ្នកពៀលក្លៅក៏ចេះស្ដាប់សម្ដីគេមានគុណធម៌ដល់ប្រពៃនៅក្នុងនេះលោកីយូយូទៅអស់មនុស្សពៀលលើភពផែនដីទៅជាសុខសួស្ដីសន្តិភាពស្ងប់មិនខានណែតណ្ងហើយខ្ញុំនិយាយព្រៀងប្រាប់ស្មានឈាមដោយសំគួរតើពាក្យកាយអ្នកសួរឲ្យខ្ញុំរៀបរាប់សន្និដ្ឋានរឿងនឹងព្រះមិនស្អប់មិនខ្នាញ់ស្រឡាញ់មិនរើមុខទេចង់ឲ្យសពសัตว์លោកទាំងប្រមាណមនុស្សទេផ្ដាមាព្រំយំយ៉ាក់ខ្លាំងក្លាហានព្រះលោកបានប្រមាល់មើលនិស័យលោកប្រុសអើទាំងអស់ប្រុសប្រុសឲ្យគេជន់ខ្ពស់ឲ្យពេលនឹងឡើងជាកតញ្ញូគេឈ្មោះលបាញ់លបៃដូច្នេះព្រះលោកប្រើវិចារណញ្ញាណពិតពិតស្រឡាញ់បណ្ឌិតស្រឡាញ់ឲ្យពេលអត់មានន័យស្អប់ណាមួយអីចង់ឲ្យគេចេះដឹងក្នុងលោកីបានជាជនស្រីផ្ដាំឲ្យខ្សែគប់ណាមានបញ្ញាអីយេអើយើងរួចខ្លួនទាំងអស់គ្នាបើសិនជាដើរតាមអង្គប្រសម្មា